បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មាននិងជម្រាបជូនដែលមានចំណងជើងថាអ្នកបាក់ទឹកចិត្តមើលឲ្យហើយទៅកញ្ញាគៀតសវណ្ណឡាងបានប្រាប់ពីប្រវត្តិតស៊ូរបស់ប្អូនស្រីដែលកំបុតដៃជើងអានហើយស្ទើរតែស្រក់ទឹកភ្នែកមិនដឹងខ្លួនតារាសម្ដែងដ៏រស់ស្រីស្អាតនិងជាតារាចម្រៀងបែបមនោសញ្ចេតនាដែលមានសម្លេងដ៏ស្រស់ស្រទន់កញ្ញាគៀតសវណ្ណឡាងបានទទួលនូវការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនមិនតែរូបស្រស់ក៏ដូចជាសមត្ថភាពក្នុងការងារច្រៀងនិងការសម្ដែងនោះទេសុទ្ធតែទទួលបាននូវការទ្រាំទ្រជាខ្លាំងតើឡៃកាលពីពេលថ្មីថ្មីនេះកញ្ញាគៀតសវណ្ណឡាងបានបង្ហោះនូវរូបភាពនារីម្នាក់ដែលមានបាទដែលបានពីការដៃជើងតាំងពីកំណើតមកម្លេះក្នុងនោះដែរតារាស្រីរូបនេះក៏បានមានការលើកឡើងថាប្អូនស្រីសិនស្រីហងនាងអាយុ17ឆ្នាំជាសិស្សថ្នាក់ទី11នៃវិទ្យាល័យសំឡូតស្រុកសំឡូតខេត្តបាត់ដំបងស្រីហងនាងពិតពីការដៃនិងជើងកពីកំណើតអ្វីដែលអស្ចារ្យនោះគឺគាត់ខិតខំរៀនសូត្របានដល់ថ្នាក់លេខ3នៅក្នុងចំណាត់ថ្នាក់ហើយសរសេរបានបាសំទោសហើយសរសេរបានស្អាតគាត់បានខិតខំតស៊ូពុះពៀរប្រយុទ្ធនឹងឆាកជីវិតមួយនេះដែលគូឲ្យសរសើរនាងជាទីបំផុតនាងខ្ញុំសួងបាសំទោសនាងខ្ញុំគ្រាន់តែចង់ផ្ញើសារនឹងជីវិតរបស់នាងទៅកាន់មនុស្សមួយចំនួនដែលបាក់ទឹកចិត្តជួបនឹងបញ្ហាហើយគិតខ្លីចង់សម្លាប់ខ្លួនឬចង់ធ្វើបាបខ្លួនទាំងខ្លួនឯងមានកាយស្រស់ស្អាតតើគ្រួសារអ្នកគិតយ៉ាងណាសូមស្រឡាញ់ខ្លួនឯងនិងស្រឡាញ់មនុស្សដែលនៅជុំវិញខ្លួនដែលស្រឡាញ់អ្នកថ្ងៃនេះបើសិនជាអ្នកជួបបញ្ហាសូមមើលជីវិតស្រីបាទជីវិតក្មេងស្រីតស៊ូនឹងជីវិតមួយនេះឲ្យបានជោគជ័យបាទប្រិមត្តបាទដូចយល់ក្នុងអត្តបទនេះហើយខ្ញុំនឹងជម្រាបជូនហើយបាទអ្នកដែលបាក់ទឹកចិត្តបាទមើលគាត់បាទកំបុតតាំងពីដៃបាទកំបុតតាំងពីជើងគាត់តស៊ូរហូតដល់រៀនថ្នាក់ចំណាត់ថ្នាក់លេខ3ទៅទៀតបាទបាទប្រិមត្តបាទកុំបាក់ទឹកចិត្តឲ្យសោះបាទអ្នកខ្លះបាទចាញ់បោកនឹងស្នេហាសម្រាប់ខ្លួនចាញ់បោកនឹងអ្វីបាទមើលជីវិតរបស់គាត់តើគាត់យ៉ាងណាបាទជួយយកគំរូតាមគាត់ផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញាទុកបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា។